ឥឡូវនេះខ្ញុំមកដល់ខេត្តពោធិ៍សាត់ហើយដែលពួកខ្ញុំទាំងអស់គ្នាមកលេងនៅរមណីយដ្ឋានមួយឈ្មោះថារមណីយដ្ឋានភ្នំយ៉ោកដែលមានទឹកជ្រោះទឹកធ្លាក់ស្អាតមែនទែនហើយនេះជាក្រុមពួកខ្ញុំដែលមកពីខេត្តបាត់ដំបងហើយខ្ញុំមកដល់ខេត្តពោធិ៍សាត់នេះជាលើកទី1របស់ខ្ញុំហើយដែលខ្ញុំមកលេងហើយចង់ប្រាប់ដល់បងប្អូនយើងដែលអត់បានមកលេងឬក៏មិនធ្លាប់មកលេងអីយើងអាចលេងមកលេងនៅពេលក្រោយដែលយើងមិនធ្លាប់ស្គាល់យើងមិនធ្លាប់ឃើញពីមុនមកឥឡូវយើងអាចមកលេងនៅពេលក្រោយជាមួយគ្នាបានឥឡូវសូមយើងទស្សនាដោយរូបភាពនៅជុំវិញខ្លួនខ្ញុំនេះខ្ញុំនៅលើកំពូលជ្រោះនឹងមួយឥឡូវសូមមើលទាំងអស់គ្នាហើយនេះគឺចោះកន្លែងដែលខ្ញុំមកជាមួយនឹងរួមជាមួយនឹងលោកគ្រូពង្វាលរួមជាមួយនឹងប៉ាប៉ាហើយនឹងមិត្តភ័ក្តិផ្សេងទៀតហើយរួមទាំងបងប្អូនមួយចំនួនទៀតនេះជាក្រុមក្មេងៗដែលមកលេងជាមួយនឹងខ្ញុំដែរហើយនោះបងប្រុសហើយគាត់នឹងមកលេងទីនេះដែរបងវីដេអូឥឡូវយើងបន្តការទស្សនាទៅខាងក្រោមបន្តទៀតជាមួយនឹងខ្ញុំឥឡូវសូមរងចាំមួយផ្លេតមិត្តភ័ក្តិទាំងអស់គ្នាឥឡូវខ្ញុំចុះម្ដងខាងក្រោមឥឡូវសូមយើងបានដើរទៅហើយយើងទស្សនាជាមួយនឹងគ្នាបាទនេះគឺក្រុមគ្នាយើងទេហើយលេងទឹកជាមួយគ្នាដែរនៅភ្នំយ៉ោកហើយនាំគ្នាថតរូបលេងយ៉ាងសប្បាយសប្បាយអត់អត់សប្បាយហូបមួយទៀតអូខេថារីសប្បាយមែនទេឥឡូវបងប្អូនអាចមកលេងកំសាន្តនៅពេលក្រោយឱកាសទំនេរបាទអរគុណបងប្អូនទាំងអស់គ្នាសូមជួយ like និងជួយ share ទាំងអស់គ្នាណាដើម្បីឲ្យបងប្អូនយើងដែលអត់បានស្គាល់ដែលគាត់អត់ធ្លាប់បានមកលេងគាត់នឹងមកលេងនៅពេលក្រោយអរគុណលាបាយបាយទាំងអស់គ្នា